លោកគ្រូវីដេអូ vlog ហ្នឹងបានន័យថាម៉េចវិញវីដេអូខ្លីៗបង vlog ហ្នឹងណាបង vlog ហ្នឹងគឺជាប្រភេទវីដេអូដែលគេធ្វើខ្លីៗបងអត់ធ្វើវែងទេមួយឈឹបមួយឈឹបអញ្ចឹងណាបងវាមានច្រើនប្រភេទពាក់ព័ន្ធនឹង vlog ហ្នឹងណាបងជួនកាលគាត់ធ្វើ vlog ពាក់ព័ន្ធនឹងការលេងការដំណើរកម្សាន្តអញ្ចឹងទៅបងឬក៏ពាក់ព័ន្ធនឹងប្រេងអញ្ចឹងទៅខ្លីៗអញ្ចឹងណាបងបែបជា reel បើសិនជា page បែបជា reel អញ្ចឹងណាបងតបនឹង comment ពីខាង TikTok ទៅណាសាររុនលើបគាត់សួរលោកគ្រូណា vlog មានច្រើនអញ្ចឹងណាបងឧទាហរណ៍ថាធ្វើម្ហូបការធ្វើម្ហូបហ្នឹងក៏ជាប្រភេទនៃការធ្វើវីដេអូ vlog ដែរអញ្ចឹងណាបងជារួមឲ្យងាយយល់គឺ vlog ហ្នឹងគឺជាប្រភេទវីដេអូដែលខ្លីៗអត់ធ្វើវែងទេបងអញ្ចឹងណាអត់ដូចសម្រាយរឿងទេបើប្រភេទជារឿងអាហ្នឹងវាវែងអញ្ចឹងណាបងរាប់នាទីទៅរាប់ម៉ោងអញ្ចឹងទៅអាហ្នឹងគឺមិនមែនជាវីដេអូ vlog ទេ vlog ហ្នឹងគឺមួយឈឹបមួយឈឹបអញ្ចឹងណាបងអាច1នាទី2នាទីអញ្ចឹងទៅឬក៏3នាទីអញ្ចឹងទៅអាហ្នឹងគឺពាក់ព័ន្ធនឹង vlog វីដេអូហ្នឹងហើយបងអញ្ចឹងការធ្វើវីដេអូ vlog នេះគឺល្អស័ក្តិសមចំពោះបងប្អូនយើងដែលចង់រកលុយតែម្ដងអញ្ចឹងណាបង vlog មានពីរធំធំបងមួយគឺធ្វើ content បង vlog ឬក៏ហៅថា content វីដេអូ creator ឬក៏មេតិកាហ្នឹងគេធ្វើទុកក្នុងការរកលុយអាហ្នឹងមកក្រុមអញ្ចឹងទៅបងអាហ្នឹងណាអញ្ចឹងគេធ្វើតាមពួកគាត់ស្រឡាញ់ជួនកាលគាត់សម្ដែងរឿងអញ្ចឹងទៅជួនកាលគាត់ធ្វើម្ហូបជួនកាលគាត់ដំណើរកម្សាន្តជួនកាលគាត់ទៅ review កន្លែងផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងគឺសុទ្ធតែជា vlog វីដេអូហើយជួនកាលគាត់ថតពាក់ព័ន្ធនឹងការងាររបស់គាត់ជួនកាលគាត់ថត vlog ពាក់ព័ន្ធនឹងកូនឬក៏ baby ទីទូចសត្វចិញ្ចឹមអាហ្នឹងក៏ vlog ដែរអញ្ចឹងវាមានច្រើនអញ្ចឹងណាបងឬបើសិនជាបងប្អូនយើងនៅក្រៅប្រទេសគាត់ធ្វើ vlog វីដេអូនៅក្រៅប្រទេសអាហ្នឹងក៏ជាវីដេអូ vlog ដែរអញ្ចឹងណាបងអាហ្នឹងគឺទុកក្នុងការរកលុយមួយទៀតគាត់ធ្វើបែបជាគេហៅថា promote brand អញ្ចឹងណាបងពេលដែលគាត់ធ្វើ vlog វីដេអូរឿយៗទៅនឹងមានគេ sponsor អាហ្នឹងវាមិនមែនភ្លាមភ្លាមទេតែដល់ពេលគាត់ធ្វើផ្ទុះល្បីមាន view មានអ្នក follow ច្រើនទៅនឹងមានក្រុមហ៊ុនឬក៏បងប្អូនយើងម្ចាស់ brand ផ្សេងៗជួលឲ្យគាត់ធ្វើការ promote ផ្សព្វផ្សាយនេះបានលុយច្រើនតែម្ដងណាហើយវីដេអូប្រភេទនេះពេលដែលម្ចាស់នឹងធ្វើផ្ទុះល្បីទៅទៅមុខទៅគាត់អាចផលិតគេហៅថាអាចបង្កើតជាអាជីវកម្មខ្លួនឯងបានទៀតណាទៅមុខទៅគាត់អាចមានជាគ្រួសារឬក៏ខ្លួនគាត់ផ្ទាល់នឹងមានជាមុខរបរចង់បើកអាជីវកម្មលក់ដូររកស៊ីគឺបានតែបានគឺល្អលេខ1តែម្ដងណាហ្នឹងគឺ vlog វីដេអូហើយអញ្ចឹងបងប្អូនយើងដែលចូលចិត្តនឹងការថត vlog លោកគ្រូលើកលើកកំណត់ចិត្តហ្មងណាមិនថា page មិនថា YouTube ថា TikTok យើងតស៊ូក្នុងការធ្វើទៅអានឹងវាកើតជាប្រយោជន៍អញ្ចឹងណាបងបើស្អីជួយអរគុណ។